បន្តពីគុណសម្បត្តិនិងគុណវិបត្តិរវាងប្រភេទក្រាហ្វិកទាំងពីរខាងលើយើងនឹងចូលទៅកាន់មេរៀនបន្ទាប់យើងនឹងណែនាំឲ្យស្គាល់អំពី resolution គឺសំដៅទៅបរិមាណឬចំនួនរបស់พิกเซลនៅក្នុងមួយខ្នាតរបស់រូបភាពមួយរូបភាពមួយច្បាស់ឬមិនច្បាស់អាស្រ័យទៅលើចំនួនพิกเซลច្រើនឬតិចប៉ុន្តែការណែចំនួនพิกเซลកាន់តែច្រើននោះទំហំរូបក៏ធំតាមនោះដែរឧទាហរណ៍ថារូបមួយមានresolution 300 PDI នោះមានន័យថានៅក្នុងមួយអ៊ីនៃទំហំរូបនោះមាន pixel ចំនួន 300 គ្រាប់ DPI នេះ dot per inch resolution នេះគឺមានន័យថាទំហំរបស់រូបភាពរបស់យើងកាលណាបើសិនជាយើងយក resolution ធំមានន័យថាធ្វើឲ្យរូបភាពរបស់យើងកាន់តែច្បាស់កាលណាបើសិនជាមាន resolution ច្រើនមានន័យថាយើងមានresolution ធំមានន័យថាមានគ្រាប់ pixel ច្រើន ដែលយើងបង្ហាញនៅក្នុងរូបភាពនេះចឹង resolution 300 dpi នេះគឺមានន័យថាវាមានចំនួនគ្រាប់ pixel ច្រើនណាស់ដែលធ្វើឲ្យ resolution នឹងធំធ្វើឲ្យរូបភាពនឹងកាន់តែច្បាស់ចំណែកឯ resolution របស់រូបភាពមួយនេះដាក់ 20 dpi មានន័យថា dot per inch មានន័យថាទំហំរបស់លេខ resolution ហ្នឹងគឺមានតែ 20 dpi ឯងអញ្ចឹង មានន័យថាគ្រាប់ pixel នៅក្នុងរូបភាព ទំហំ 20 dpi ហ្នឹងគឺ resolution របស់វាគឺតូចមែនតែន resolution កាលណាបើសិនជា resolution កាន់តែធំរូបភាពកាន់តែច្បាស់ មូលហេតុដែលរូបភាপកាន់តែច្បាស់នោះដោយសារតែមានគ្រាប់ pixel ច្រើននៅក្នុង resolution ធំ ចំណែករូបភាពដែលមានរូបមិនច្បាស់គឺជាប្រភេទរូបភាពដែលមាន resolution តូច ហើយជាប្រភេទរូបភាពដែលមានគ្រាប់ pixel តិច អញ្ចឹងມັນជាធ្វើឲ្យ រូបភាពរបស់យើងនឹងគឺអត់ច្បាស់ ឥឡូវយើងទៅមើល ប្រភេទរូបភាពដែលច្បាស់ យើងបើកទៅកាន់ Google ក៏បានដែរ យើងបើកតាមខ្មែរ ពីសែលអានេះតូចអត់ធំទេយើងជ្រើសរើសសាយជ្រើសរើសយកនេះអានេះមានន័យថាទំហំរបស់រូបភាពជាមួយណានេះក៏តូចនេះក៏តូចមានន័យថារូបភាពណាដែលមានទំហំ pixel ទំហំរូបភាពណាដែលមានresolution ធំមានន័យថាជាប្រភេទ រូបដែលមាន pixel ច្រើន អញ្ចឹងបានជាធ្វើឲ្យរូបភាពនឹងមានលក្ខណៈច្បាស់ល្អ ឃើញនេះមាន pixel ច្រើន ហើយ resolution វាធំ មានលោ resolution វាធំ ធំ តិច មក វាសិតតែអត់សូវច្បាស់ដែរ យើងអាចជ្រើសរើសយក កាន់តែធំដែរ នេះធំមែនទែន អញ្ចឹងវាច្បាស់មែនទែន ហើយក៏វាតឹងគាត់បានដែរអញ្ចឹងយើងពន្យល់មានតែប៉ុណ្ណឹងយើងមិនដឹងថាគួរពន្យល់មិនទៀតទេព្រោះរីសូលូសិនគឺជាទំហំឬខ្នាតរបស់រូបភាពរបស់យើង ចឹងយើងណែនាំឲ្យស្គាល់អំពី resolution មកប៉ុណ្ណេះសង្ឃឹមថាអ្នកទាំងអស់គ្នាបានទស្សនាវីដេអូនេះយល់ហើយក៏សូមថ្លែងការអរគុណបើសិនជាមានកំហុសឆ្គងនៅក្នុងការបង្ហាញណែនាំឲ្យស្គាល់អំពី resolution នៅក្នុងមេរៀនអនុវិទ្យាសាស្ត្រ CS6 នៅក្នុងថ្ងៃនេះហើយក៏សូមឲ្យអ្នកទាំងអស់គ្នាជួយ subscribe channel YouTube របស់សុភីដើម្បីទទួលបានចំណេះដឹងថ្មីៗហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូទាំងអស់គ្នាសម្ដែងល្អទាំងអស់គ្នា